โอเคសួស្តីមិត្តភក្តិទាំងអស់គ្នាបាទថ្ងៃនេះមកជួបជាមួយនឹងឆេងប្រូបន្តទៀតហើយបាទថ្ងៃខ្ញុំមកដាក់លុយ35ដុល្លារដើម្បីវិនិយោគជាមួយនឹងវាបាទហើយក៏បងប្អូនអាចមានមកឡាវអាចវិនិយោគបានដែរបាទ website ទៅជិញមកកណៅតែម្ដងបាទនេះមាន 7% ចាប់ពីមកឡាដល់1500 8% 1500ដល់3000បាទបងប្អូនមើលតាមនឹងទៅបាទវាបាក់លុយបងប្អូនចុចតាមខ្ញុំមកបាទចុចត្រង់កន្លែងនេះមួយអូខេរង់ចាំវាបន្តិចអ៊ីនធឺណិតវារឿងឆ្លូនេះហើយអូខេតោះវាចេញមកលក្ខណៈបែបនេះបងប្អូនចង់ដាក់តាមអីបាទគឺជំរឿនមានច្រើនបាទមាន Bitcoin Bitcoin Cash Ethereum មានភេកមនីមានលុយច្រើនបាទខ្ញុំមិនស្គាល់ច្រើនទេស្គាល់តែ Bitcoin Ethereum គឺល្អហើយបាទឥឡូវខ្ញុំដែលថាខ្ញុំមាន Bitcoin ខ្ញុំដាក់ Bitcoin ម្ដងបាទចុចលើ Bitcoin មកប៉ាច់មកតោះមកយើងត្រូលទៅក្រោមតោះបងប្អូននេះចុចមកបងប្អូនចង់ដាក់ចំនួនប៉ុន្មានបាទគ្រប់35ដុល្លារបាទ35ដុល្លារ0ចុចជប់សិនបាទ0ចុច005បាទចាំមើលសិន0ចុច005ប្រហែលទៀតខ្ញុំមើលសិន34733473កតុយ2អូខេនេះគឺវាឆ្មើនឹង35ដុល្លារបន្តមកបងប្អូនចុចត្រង់កន្លែងនេះបន្តទៀតមកចុចបាច់បន្តមកវានឹងឲ្យ address មកដើម្បីយើងទៅបាញ់លុយចូលតែម្ដងបងប្អូនមានកាបូបលុយកន្លែងណាបងប្អូនបាញ់មកបាទអ៊ីនធឺណិតរៀងឆ្លូនេះចាំពីអូខូឆ្លូមែនតើអ៊ីនធឺណិតទីមួយឆ្លូមែនអូខេរកចាំប្រេតអូខេឥឡូវនេះបានមកហើយដោយសារមួយអ៊ីនធឺណិតឆ្លូពេកបាទយើង scan code សិនបន្ទាប់មកបងប្អូនចង់ scan code ក៏បានឬក៏ចង់ copy link នេះក៏បានបាទឥឡូវនេះខ្ញុំបាន copy link ហើយតែបើសិនជាបងប្អូនអត់ copy ក៏អត់ scan code ឬ copy link នេះដែរបាទតើមកបងប្អូនចង់ទៅបាញ់នៅកន្លែងណាក៏បាញ់មកអូខេឥឡូវនេះខ្ញុំបាន scan code រួចហើយខ្ញុំចាំមកផ្លេតតិចទៀតលុយចូលហើយអូខេបន្ទាប់ពីលុយចូលខ្ញុំនឹងធ្វើវីដេអូបន្តទៀតបាទឥឡូវសូម stop មកផ្លេតសិនបាទបាយអូខេឥឡូវនេះរយៈពេលហើយជា5 6នាទីទីគឺចូលគឺចូលលឿនមែនទែនបាទនេះគឺ30ខ្ញុំដាក់35ហើយបាទ34អូខេ Bitcoin វាធ្លាក់ថ្លៃតែម្ដងបាទអូខេឥឡូវដើម្បីវិនិយោគយើងត្រូវចុចត្រង់កន្លែងចុចត្រង់កន្លែងវិនិយោគហើយបាញ់ចូលលុយចូលវិនិយោគមកអូចាយចាំយកការប្រាក់នេះគឺបាញ់ភ្លាមគឺវិនិយោគតែម្ដងបាទខ្ញុំលេចបាទនេះយើងឆែកចាំមើលការប្រាក់របស់អ្នកគ្នាបាទគឺការប្រាក់ចាប់ពី4ដុល្លារយើងអាចដកបាន1ដុល្លារអូ1ដុល្លារយើងខ្វាំងខ្វាំងដែរណា1ដុល្លារដកបាន1ដុល្លារដកបានហើយចង់វិនិយោគរកលុយជាមួយអនឡាញដាក់ជាមួយពួកខ្ញុំមកនេះហ្នឹងណាលុយពួកខ្ញុំមកណែដាក់ជាមួយបបផ្សាយហ្នឹងជាមួយគ្នាទៅថ្ងៃតែបបផ្សាយយើងរកលុយជាមួយអនឡាញ
hay miền bánh hà ấy dương cài tiệm tôn tam Facebook màu phải chọn đặt chọn ấy ở trên đại tiệm tôn tam Facebook màu Ok. đặt link Facebook Ok, lần này bọn mình đã cho xem một màn ở khăn crawl video của nhóm mà video xong mình cho phần đấy cho mình chạy màn cà prạ rồi cơ khăn chạy nhưng mà anh đó hay nhưng thôi video còn to tiền mà video xong mình cho trong phần đăng mà chui subscribe nè mùi phong mà bye bye.